បាទជម្រាបសួរថ្ងៃនេះដែរមកជួបជាមួយខ្ញុំបាទឆានែលពុកពេមីសសាជាថ្មីម្ដងទៀតហើយបាទតែខ្ញុំតែងតែនាំនៅរបៀបថ្មីថ្មីមកជួយជូនបងប្អូនតែមួយរយៈពេលនេះខ្ញុំបានអរសុំមានពេលទំនេរទៅបាត់បានសូវធ្វើជាវីដេអូមកជួយជូនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានធ្វើហើយនឹងក៏បានមើលនៅវីដេអូនៅកម្មវិធីផ្សេងៗរបស់ខ្ញុំបាទបានអញ្ចឹងថ្ងៃនេះខ្ញុំនាំនៅរបៀបមួយ ដែលខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនខ្លះគាត់នឹងកំពុងរង់ចាំដែលគាត់ចង់ធ្វើវាក៏ប៉ុន្តែបងប្អូនគាត់អត់ទាន់ចេះធ្វើអញ្ចឹងណាបាទតែបើសិនជាបងប្អូនមួយចំនួនណាគាត់ចេះធ្វើហើយក៏ល្អហើយហើយកម្មវិធីរបៀបមួយនេះគឺខ្ញុំមកជួយជូននេះគឺរបៀបបដូរឈ្មោះនៅក្នុង Facebook របស់យើងបាទអញ្ចឹងអាចជាដាក់ឈ្មោះលេងបាទឈ្មោះពិតប្រកបឬមួយឈ្មោះដែលបងប្អូនត្រូវការស្រឡាញ់ចង់ដាក់វាអញ្ចឹងណា អញ្ចឹងមកបងប្អូនចូលទៅទស្សនានៅคลิปវីដេអូរបស់ខ្ញុំបាទខ្ញុំសូមឲ្យបងប្អូនជួយចុច like ចុច share ចុច subscribe និងក៏ចុចរូបកណ្ដឹងដើម្បីទទួលនៅវីដេអូថ្មីៗរបស់ខ្ញុំបាទបន្តទៀតបាទអញ្ចឹងកុំខាតពេលយូរអញ្ចឹងសូមទៅទស្សនារបៀបធ្វើរបស់ខ្ញុំបាទបាទទី1បងប្អូនត្រូវតែចុចចូលក្នុងកម្មវិធីបាទ Facebook បាទ ចូលមកបាទកាលណាដែលយើងចុចចូលមកហើយគឺFacebook គឺវាចេញរួចអញ្ចឹងឲ្យយើងមកចុចពាក្យឈុតៗបីនៅខាងលើនេះណាបងប្អូនបាទនេះនៅខាងលើនេះបាទខាងស្ដាំដៃចុចចូលមកបាទកាលណាដែលយើងចុចចូលមកដល់ចំណុចនេះហើយបងប្អូនអូវាឡើងលើមកបាទអូអសឡើងលើ បងប្អូនរកពាក្យមួយបាទសញ្ញាកងចាក់នេះគឺការកំណត់បាទបងប្អូនចុចចូលមកបាទកាលណាយើងចុចចូលមកដល់ទីនេះហើយគឺរកពាក្យមួយនៅលើគីនេះព័ត៌មានត្រូវខ្លួនបាទនេះចុចនេះខ្ញុំគុំបងប្អូនបាទចុចចូលមក อันนี้คือการได้ยิงจดจมรอดรอดจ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 ด
bạn lệ chắc ai chế đồ đạt lệ thông bàn chẳng nhưng đạt đi lệ thổ sắc bạn đạt lệ đôi thông thà dân trọng cả đạt lệ thổ sắc để dân bà rốt ngay chỗ thông nông Facebook là bao nhiêu cả ai đạt bán bạn ấy cứ cái dân đối cứ bằng thèm mà những ai đạt lệ thổ sắc dân chỗ thông nông bạn điệp để đồ chung một thế ná bạn chẳng cần là dân chọc bà đó là chọc đó dân chọc biệt thá cái dân đối bạn ấy nâu chân bật ý ná bạn ấy cái dân đối ចុចចំកែសម្រួលនេះមកបាទកាលណាយើងចុចចំកែសម្រួលនេះបងប្អូនសង្កេតមើលឃើញបាទកាលនេះមាន3កាលណាយើងបាទកាលទី1គឺនាមខ្លួនកាលទី2នាមកណ្ដាលកាលទី3គឺនាមតកូលគឺមានន័យថាអាកណ្ដាលនេះអាកណ្ដាលនេះគឺបងប្អូនអាចដាក់ឈ្មោះលេងៗក៏បានដែរណាបាទអាចដាក់ឈ្មោះពិតប្រកបយើងរួចឈ្មោះលេងៗនៅក្រោមបាទដូចជាឈ្មោះដែលបងប្អូនពេញចិត្តដាក់ឈ្មោះឲ្យក៏បានដែរគឺអាចឈ្មោះក៏ដែរគឺវា បងប្អូនសង្កេតឃើញគឺសង្កេតឃើញមានតែឈ្មោះ chúng đã chmua ni muối à, này cứ chúng đã lên lên thế bạn ấy cứ ưu tả này niềm dưỡng anh ấy cô như vậy nè bạn ấy đôi ta niềm dưỡng niềm bên đại san cho ta mó à cầm kế niềm ta cô đại ni vậy mó san ni vậy mó cứ bông ôn là
về dương trọc ca đã chung một đá dương đã cả đá tiền một á mà này ní khi nhóm họ đã chung tập pi thế mà cái này dương cái này dương bạn đã biết rồi hay bằng ôn trượt biệt hạ chập đá nữa là khóm mà cái này chập đá là khóm rút vì miền chung vì miền khóm hôn về đá rồi sunny hay là mùi nissan chẳng bằng ôn chơi chơi cho mùi ná bộ thua tại bằng ôn trượt ca khóm cứ dương ai trượt pi như bạn á แต่ กำหนดคือ60ថ្ងៃបានអាចប្រដូរបានឈ្មោះនឹងភាសាទៀតណាបាទនេះឧទាហរណ៍យើងប្រដូរយើងប្រដូរពីថ្ងៃនេះដល់60ថ្ងៃទៀតបានអាចប្រដូរបានតែបើសិនជាបងប្អូនត្រូវការប្រដូរព្រមៗវាមានរបៀបប្រដូរមិនចាំមិនចាំដល់60ថ្ងៃទេអានេះគឺក្រុមហ៊ុនគេដាក់ឲ្យយើងទេណាបាទរួចឯងបងប្អូននឹងសង្កេតឃើញកាលណាយើងដាក់ឈ្មោះរួចយើងចុចចាប់ដើមរួចគឺមានកឡុននេះកឡុនចុចណាបងប្អូនកឡុននេះណាគឺមានន័យថាឲ្យយើងដាក់ password របស់យើងបាទ password Facebook មួយនេះចូលទៅដើម្បីវានឹងសេវឲ្យយើងឈ្មោះនឹងយើងទៅដូរណាបាទរួចបងប្អូនយើងចុចចូលមកណាយើងចុចចូលមកតែមួយដាក់password របស់យើងមកបាទ password យើងស្អីក៏យើងដាក់ទៅណាបាទអី password របស់ខ្ញុំបងប្អូន password បងប្អូនស្អីគេក៏ដាក់ទៅណាបាទកាលណាយើងចាប់យើងដាក់ password រួចបងប្អូនចុចពាក្យថាបាទនេះនៅក្រោមនេះ រក្សាទុកការផ្លាស់ប្ដូរបាទនេះយើងបើសិនជាបងប្អូនច្រឡំឬមួយមិនចង់បានឈ្មោះនេះទេយើងអាចបោះបង់បានរួចយើងទៅដាក់ថ្មីណាបាទអញ្ចឹងយើងខ្ញុំក្រាស្វើបងប្អូនមើលអញ្ចឹងខ្ញុំដាក់ password រួចខ្ញុំចុចរក្សាទុកការផ្លាស់ប្ដូរបាទយើងចុចទៅតបាទនេះគឺបងប្អូនសង្កេតមើលណាបាទនេះបាទកាលណាបងប្អូនចុច បាទនេះគឺឈ្មោះយើងដែលយើងបានប្រដូរមិញបាទនេះឈ្មោះរបស់យើងដែលយើងបានប្រដូរមិញបាទគឺអត់មានពិបាកទេបងប្អូនក្រៅប៉ុណ្ណឹងឯងបាទនេះយើងបងប្អូន អាចចេញទៅក្នុង Facebook បានព្រោះយើងបានប្រដូររួចហើយបាទអញ្ចឹងយើងចូលមកមើលផ្នែកភាសាទៀតក៏បាននេះបាទ Facebook នេះ បាទរៀងចែកចែកឆែកមកឈ្មោះយើងមកអញ្ចឹងនេះសំរងចាំមួយភ្លេតណាវានឹងបដូរឲ្យយើងបាទនេះបងប្អូនចែកឆែកមកគឺវាចេញឈ្មោះយើងនេះដែលខ្ញុំបដូរមិញណានេះបាទគឺងាយស្រួលបាទសម្រាប់បងប្អូនណាដែលថាក៏ចង់ប្រដាក់ក៏ចង់ឬអញ្ញរំតាំងបាត់ធុញនឹងធុញអត់ចង់ដាក់ ចង់ផ្លាស់ប្ដូរឈ្មោះថ្មីអញ្ចឹងណាឈ្មោះចាស់នឹងគឺវាបានប្រើយូរហើយយើងចង់ផ្លាស់ប្ដូរឈ្មោះថ្មីអញ្ចឹងណាបាទអញ្ចឹងបើសិនជាវីដេអូមួយនេះដែលខ្ញុំបានធ្វើមានកំហុសខុសឆ្គងត្រង់ណាក៏សូមអធ្យាស្រ័យសូមអភ័យទោសដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទបើសិនជាបងប្អូនគិតថាវីដេអូមួយនេះមានសារៈសំខាន់ដល់បងប្អូនក៏សូមឲ្យបងប្អូនជួយចុចឡាយចុចឆែចុចសាប់ស្ក្រាយក៏ចុចរូបកណ្ដឹងដើម្បី